បាទជំរាបសួរជួបខ្ញុំម្ដងទៀតហើយជាមួយនឹងភាសាអង់គ្លេសទូទៅហើយថ្ងៃនេះគឺខ្ញុំនិយាយអំពីអឺ why are elevator important ដដែលប៉ុន្តែយើងនិយាយពីភាពបញ្ចប់បាទនេះគឺជាភាគទី2ដែលជាភាគបញ្ចប់ដែលបន្ទាប់ពីយើងបានសិក្សាភាគទី1ហើយបាទហើយសូមកុំភ្លេចជួយចុចពាក្យ subscribe និងសញ្ញាកណ្ដឹងដើម្បីពេលខ្ញុំ upload វីដេអូថ្មីៗទៅគឺវាទៅដល់ងាយស្រួលក្នុងការសិក្សាបន្តតាមវគ្គតាមភាគវាទាំងតែម្ដងបាទនេះតកតងទៅនឹង vocabulary ដែរបន្ទាប់ពីចំណុច A នេះយើងបានសិក្សាអំពីបាទតកតងនឹង A នេះគឺយើងបានសិក្សាអំពីvocabulary ម្ដងហើយប៉ុន្តែឥឡូវយើងសិក្សាអំពី vocabulary នឹងម្ដងទៀតតាមពិតពាក្យដដែលប៉ុន្តែគ្រាន់តែវាមានសារគេ new context នេះវាតកតងនឹងការប្រើពាក្យហ្នឹងតែវាជាបរិបទថ្មីចឹងមាន stair មាន modern មាន could មាន elevator មាន really floor worker climb buttons wonderful carry push បាទកន្លែងនេះគឺពាក្យហ្នឹងគឺថ្មីវាអត់មានដកស្រង់ចេញពីអត់មានប្រយោគហ្នឹងដកស្រង់ចេញអំពីអត្ថបទហ្នឹងម្ដងទៀតទេចឹងយើងមើលនេះ number 1 has been done for you ទី1នេះគឺបានធ្វើឲ្យហើយយើងមើលទាំងអស់គ្នា Tokyo has a lot of high buildings. It is a modern city. Tokyo has a lot of high buildings. It is a modern city. ចឹងយើងប្រើពាក្យ modern ចឹងយើងចាំទាំងអស់គ្នាទៅ modern យើងបានប្រើមួយហើយបាទអញ្ចឹងយើងមានពាក្យទៀតដែលមិនទាន់ប្រើទាំងអស់គ្នាទេ Let's go to number 2. You usually breathe hard when you walk up a lot of មិនយើងប្រើ modern ហើយចឹងយើងមានឃើញពាក្យ a lot of នេះពាក្យ a lot of នេះឯងគេហៅថាជា determiner ដែរយើងហៅថាជាសញ្ញានៃនាមជាគ្រឿងសម្គាល់នៃនាមចឹងវាត្រូវការពាក្យ a lot of នេះអាចប្រើឲ្យគេបន្ទាប់ពីវាទៅវាអាចប្រើនាមពហុវចនៈឬក៏នាមនេះគេនាមរាប់មិនបានចឹងយើងមើលទាំងអស់គ្នាមានពាក្យ a lot of ចឹងមានត្រូវការនាមភូបវចនៈមែនទេឬក៏នាមរាប់មិនបានចឹងនាមរាប់មិនបានឬក៏ភូបវចនៈដូចណាយើងមើលលើនេះមាននាមនេះនាម stair ជានាមភូបវចនៈអត់ភូបវចនៈចឹងដាក់ឯងត្រូវឯងមក usually breathe hard ពិបាកដកដង្ហើមដកដង្ហើមចង់ដល់គ្នាពេលដែលយើងដើរគេដើរឡើងកម្មជាដើរច្រើនអូខេចឹងយើងដាក់ពាក្យ stairs កន្លែងហ្នឹងឯងគឺត្រឹមត្រូវហើយ Look at number 3. A group of people can ride together in urn. A group of people can ride together in urn. មនុស្សមួយក្រុមអាចជិះជាមួយគ្នាជិះរួមគ្នាតែម្ដងនៅក្នុងនេះគេបាទនៅក្នុងគេនេះគឺជានាមដែរនេះជាសញ្ញានៃនាមដែរបងប្អូនទាំងអស់គ្នាអ្នកសិក្សាទាំងអស់គ្នាវាជាសញ្ញានៃនាមដែលវាផ្ដើមឡើងដោយគេនាមនឹងផ្ដើមឡើងដោយសូរស្រៈចឹងសូរស្រៈយើងមើលទាំងអស់គ្នាមានពាក្យខ្លះដែលមានស្រៈមាន elevator តែមួយគត់មែនទេហើយវាជានាមអត់នេះចឹងបើវាជានាមត្រូវហើយចឹង elevator ដាក់ទៅត្រូវឯង A group of people can ride together in an elevator. Okay, let's go to number 4. Number 4 គេថាម៉េច A bus can a lot of people at one time. A bus ឡានក្រុងហ្នឹងគឺអាចចុចបើ blah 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 មក a lot of people at one time ពាក្យ can នេះគេសាប់គេហៅ modal ណាចឹង modal គេសាប់ modal ហ្នឹងយើងវាត្រូវការបន្ទាប់ពីវាទៅមានគេទម្រង់របស់វាគឺគេinfinitive without to មែនទេគឺគេសាប់ដើមដែលគ្មាន to ទេយើងឡើយហ្នឹងយើងមិន can អីគេចឹងវាទៅការ to គេសាប់ sorry យើងមើលគេសាប់តើយើងទៅមើលគេសាប់មានអីគេ stair មិញហើយយើងប្រើហើយ could នេះវាជា modal ដែរទេ really ជា noun ជាគេ adverb floor នេះជា noun worker នេះជា noun climb គេសាប់នេះគេសាប់ណាចឹងគេសាប់មានប៉ុន្មានមាន2មាន climb មាន dot carry នេះ3 push អូខេប៉ុន្តែវាតទៅនឹងឡានក្រុងអាចមនុស្សជាច្រើនអ្នកក្នុងពេលតែមួយអាចគេ climb ឡើង carry នេះប្រែតែគេផ្ទុកកាន់លីសែងនេះណា
chân vào lá nó bị ai cái tục mà nụ chỉ là nè lại những bài là tục nó đặt mà bạn nó ai đặt mà nụ chỉ là nè không phải là mùi ok này ok được không này cứ những bài cái bus can carry a lot of people at one time. Now let's go to number 5. Dolphins, sắp dolphin này chỉ chỉ thân nặng tray đấy dolphin là tray dolphin nó cannot cái lấy việc tôi cái kia sắp kia tại màu kia cannot cái cannot ប៉ុន្តែមាន talk នៅកន្លែងនេះប៉ុន្តែយើងមាន talk ឡើងជាគេស័ព្ទហើយអញ្ចឹងបើជាគេស័ព្ទយើងត្រូវការអីគេវិការគេដើម្បី modify ឲ្យគេស័ព្ទហ្នឹង how របៀបណាឬក៏អីយ៉ាងមកចឹងយើងមើលកន្លែងហ្នឹងវាតកតងឲ្យគេវាអាចដាក់មួយគេស័ព្ទបានមានតែ add verb អញ្ចឹង add verb នៅកន្លែងណា add verb មានតែមួយគត់គឺនៅកន្លែងណាអានេះអីគេ adjective នេះ wonderful អញ្ចឹង add verb នៅកន្លែងនេះ really ឃើញទេreally គេសា adverb ចឹង adverb យើងអាចដាក់នៅចំប្រើជាមួយគេសាបានហើយឡើយហ្នឹងចឹងគេ modify ឲ្យ talk ហ្នឹងឬក៏អីគេឬក៏អានេះវាមិនមែនជា modify គ្រាន់តែវាជា adverb មួយដាក់វាចូលឡើង dolphin cannot really talk អូខេនេះនិយាយអំពី reality របស់វាតាវាមិន modify ប៉ុន្តែកន្លែងហ្នឹងវាត្រូវការ adverb ចឹង dolphin cannot really talk ចឹងជាការពិតDolphin វាមិនអាចនិយាយបានទេអូខេ They use sounds ចឹងវាប្រើសំឡេង not words វាមិនប្រើពាក្យទេ Look at number 6 អូខេមកហើយ Number 6 modern telephone have the numbers on bottom នេះខ្ញុំដាក់បាត់ទៅហើយមានដល់យើងអូខេចឹងយើងតទៅយើងមើលបន្តទៀត car like to អានេះយើងប្រើគេសាប់ហើយមានគេសាប់អីខ្លះដែលយើងមិនទាន់ប្រើ in climb, in push. Again, cars like to climb trees. Cars like to climb trees. Look at number 8. Okay, number 8. Number 8 again. Children think that a zoo is a wonderful place to visit. And you mean be you mean be place ជានាមហើយមកនេះអញ្ចឹងដើម្បីអ្វីដែលជាបញ្ជាក់ឲ្យនាមបានឬក៏ modify noun នឹងគឺយើងប្រើគេ is a place មានតែគុណនាមទេនាមគុណនាមវា modify បញ្ជាក់នៅនាមឬក៏បំពេញនៅនាមកន្លែងហ្នឹងកន្លែងយ៉ាងម៉េចគឺកន្លែងដ៏អស្ចារ្យកន្លែងនេះចឹងទៅ Okay look at number 9 number 9គេដាក់ you please have me for a minute វាត្រូវការគេនេះយើងទៅសល់គេគេសាប់ model ហើយនេះវានៅ cool មែនទេបទធំនេះយើងប្រើហើយនេះក៏ប្រើហើយokay ចឹងយើងប្រើគេចឹងយើងប្រើមក Could you please help me for a minute okay ហើយយើងបន្តទៅទៀតយើង number let us see vocabulary review វាមាន bridge describe beside sound group together believe say scientists យើង describe នេះប្រែថាពីពលរដ្ឋ beside នេះប្រែថាក្បែរ sound នេះប្រែថាសំឡេង group ក្រុម together ជាមួយគ្នារួមគ្នា believe ជឿជាក់ទុកចិត្តអីណា save សង្គ្រោះសន្សំ scientist វិទ្យាសាស្ត្រ show បង្ហាញ aquarium នេះគឺកន្លែងអាងចំត្រីកន្លែងអាងចំត្រីហ្នឹងគេហៅ aquarium lonely នេះឯកោ during អំឡុងពេល store all over នៅពីខាងលើវិញទៅនៅពីពេញយើងទៅ color ជាក់ជាង Okay look at number 1 can you នេះយើងប្រើគេសាប់ហ្នឹងគេសាប់ infinitive without to មក can you an aquarium tell me about one okay again describe យើងត្រូវការគេនេះពលនេះ can you describe an aquarium and tell me about one some teach at university and some work in laboratory គេថាខ្លះមករៀននៅសាកលវិទ្យាល័យហើយខ្លះទៀតធ្វើការនៅកន្លែងពិសោធន៍មន្ទីរពិសោធន៍ទុកពិសោធន៍ដូចយ៉ាងទៅអញ្ចឹងវាតកតងនឹងពិសោធន៍អីច្រើនតែអ្នកអីគេអ្នកវិទ្យាសាស្ត្រអញ្ចឹងកន្លែងនេះយើងប្រើមក
Some scientists teach at universities and some work in laboratories. Okay, number 3. There are two small tables. There are two small tables. The sofa. មានតុទូចទូចពីរ sofa ចឹងកន្លែងនេះវាស្ដាប់ទៅវាក្បាត់តាមទៅមើលវាតើតើគេ preposition យើងរកកន្លែង preposition ឃើញនេះជាវាត្រូវការ preposition ដើម្បីវា connect ពី word ទៅ word ទៅណាវាភ្ជាប់ពីពាក្យទៅពាក្យចឹងកន្លែងហ្នឹងគេ beside នេះគឺជា preposition ហើយនេះ okay ចឹងយើងមើលលេខ4 number 4 there are beautiful plants There are beautiful plants អូមានរុក្ខជាតិដ៏ស្រស់ស្អាតជាច្រើន the park នៅឯឧទ្យានចឹងកន្លែងនេះក៏វាត្រូវការគេដែរconnect ពី word ទៅ word ដូចគ្នានេះអូខេវាត្រូវការអីគេដែរទាំងអស់គ្នាវាជា preposition Can you again prepositional phrase right look at this here all over Is it all over? Thinking there are beautiful plants all over the park. Yes, Don't walk to class every day. Don't walk to class every day by a bicycle. You can time. កុំដើរទៅកាន់កុំដើរទៅរៀនរៀងរាល់ថ្ងៃរាល់ថ្ងៃកុំដើរទៅរៀនពេកទិញកង់មួយទៅ by a bicycle. You can នេះវាត្រូវការគេសាប់ You can គេសាប់ដើមតែគ្មានធូរទេ You can again You can ពេលវេលាទិញកង់មិនដើរទៅតងដើរទៅលើពីគេកុំដើរច្រើនពេកទិញកង់មួយទៅអញ្ចឹងវាតតងពេលវេលាចំណេញពេលមែនទេខ្ញុំប្រាប់ពាក្យ save នេះសំពេលវេលាចំណេញពេលវេលា So look at number 6 Okay yeah. Look at number 6 I don't you It's not true គេលឺគេប្រាប់ថាម៉េច It's not true នេះវាមិនពិតទេអញ្ចឹងមានថាម៉េចមិនជឿទៅការគេសាប់នេះ I don't គេសាប់ធម្មតា ordinary verb just believe it I don't believe you it is not true it isn't true okay look at it Keiko is she want to see her friends and family គេលើកគេប្រាប់ថានាងចង់ទៅជួបមិត្តភ័ក្តិនិងគ្រួសារទៅលេងមិត្តភ័ក្តិនិងគ្រួសារចឹងស៊ីយ៉ាងម៉េចបើនាងបាត់នាងខានជួបមិត្តភ័ក្តិយូរហើយនៅឆ្ងាយពីគ្រួសារចឹងនាងឯកោចឹងស៊ី Keiko is lonely she wants to see her friends and family now look at it Mary and Tony usually study. Oh, yes, that's lonely, right? Mary and Tony usually study. សិក្សាធម្មតាសិក្សាអីគេពុំពីនពីរមែនទេនេះ Mary មួយហើយនិង Tony មួយជាធម្មតាគេសិក្សាយ៉ាងម៉េចគេសិក្សាជាមួយគ្នានោះនេះ together ជាមួយគ្នាតែពីរនាក់អីចឹងគេ Mary and Tony usually study together ចាតែរៀនជាមួយគ្នាតែពីរនាក់ earn នេះវាជាសញ្ញានៃនាម determiner ចឹង is an interesting place to visit earn នេះយើងត្រូវមើលពាក្យណាដែលផ្ដើមមកដោយស្រៈមានពាក្យអីគេមានតែមួយទេជានាមគឺអីគេ aquarium ចឹង an aquarium is an interesting place to visit Okay. Look at number 10. It is under a tree than in the sun. It is under a tree than in the sun. នេះមានពាក្យ than មែនទេនេះជាកន្លឹកជាងចឹងកន្លែងវាតទៅនឹងការពិភាក្សាគុណនាមហើយវាអាចតទៅនឹងការពិភាក្សាគុណនាមដោយសារអីគេនេះបន្ទាប់ពី to be ទៅវាប្រើអីគេមានតែគុណនាមមានតែអីទេជានាមគុណនាមគេស័ព្ទ verb ing អីហ្នឹងប៉ុន្តែជាដើមវាអត់មាននេះទេវាមានតែអីគេនេះប្រៀបធៀបแบบ cooler ចឹងឡើងនេះគេ it is cooler under a tree than in the sun okay So that's all for number 1 to number 10 vocabulary review. And now look at to the question. Yes, after you have read the reading passage,
the reading passage. So it's been the time for you to answer the question as well. Now we have 1, 2, 3, 4, 5, and 6. Yes, 6 questions. Maybe you go back to the reading passage about why why are elevators important again, and you just have to read it again in order to answer this question. So what is an elevator really? And then you mean cái thà maybe còn là chỉ a small room này chỉ một tui mùi giống như vậy an elevator is really only the small room, right? Only a small room. So you can say like that. How is an elevator different from other room? នេះក៏វានៅក្នុងកថាខណ្ឌទី1នៅក្នុង reading passage របស់យើងដែរយើងត្រឡប់ទៅមើលវិញឃើញ So you can go back and then you can answer how is an elevator different from other rooms? You know, elevators can go up and down, yes, all day long, right? You can see this kind of a sentence in the reading passage, maybe in the first paragraph. So you can go back and then you can see that how is an elevator different from other rooms? The room như vậy. Room usually stay one place. បន្ទប់ដែលយើងដេករាល់ថ្ងៃហ្នឹងគឺវាអត់មានចលនាឡើងចុះដូច elevator ទេ elevator which is small but up and down goes up and down all day long, sometimes all day long and all day and all night long, right? But so that our room usually stay one place. Yeah. Does a worker run a modern elevator? គេសួរថា worker ហ្នឹងគឺ run នៅវាអ្នកដែរ រៀបចំឬក៏ចាត់ចែងឬក៏ចុចឡើងចុះអីទៀតទេចំពោះ modern elevator? No. Just say no, that's enough, because that is a general question, right? But actually you just add more idea in order to make your answer good. Okay, so you can say that modern elevator, yeah, a modern elevator doesn't have or know any worker anymore, right? You just say like that. Number 4, how do people make an elevator goes up and down? ចឹង how របៀបណាធ្វើម៉េចបានគេបានមនុស្សនឹងឯងអាចធ្វើឲ្យ elevator ហ្នឹងវាធ្វើដំណើរឡើងចុះឬក៏ដំណើរការឡើងចុះបានចឹងកន្លែងហ្នឹងយើងនិយាយពី how ដល់របៀបណា so you just be have the do you still remember the word button នៅចាំពាក្យ button បានទេ and then push. So people, yes, in order to make an elevator goes up and down, so that they can just push the button of the elevator to go to our floor or to go to the floor that we would like to go, so that the elevator can go up and down, right? So now let's go to number 5. Can people walk up 20 or 40 floors every day? ហ្នឹងគេសួរថាមនុស្សអាចដើរឡើង20ជាន់ឬក៏40ជាន់ជារៀងរាល់ថ្ងៃបានអត់អាចយើងអាចឆ្លើយថាបានឬក៏មិនបានហ្នឹងវាពិបាកពេកឡើង20ទៅ40ជាន់រៀងរាល់ថ្ងៃហ្នឹងគឺវាពិបាកប៉ុន្តែបើយើងអាចដើរបានក្នុងករណីដែលយើងដើរយន្តវាខូចចឹងយើងអាចឆ្លើយសំណួរហ្នឹងក៏បានដែរប៉ុន្តែជាទូទៅគឺបើនិយាយពីទូទៅគឺ no ដើរឡើង20ជាន់ទៅ50ជាន់រៀងរាល់ថ្ងៃគឺវាពិបាក Why can we have tall buildings? Why can we have tall buildings? ហើយបានតែយើងអាចមានអគារខ្ពស់ៗបានដោយសារអីបានយើងអាចមានអគារខ្ពស់ៗបានបាទសំណួរនេះបើវាអាចទលំទលាយដែរយើងអាចមានអគារខ្ពស់ៗបានដោយសារតែប្រជាជនគាត់មានលុយគាត់មានធ្វើវិនិយោគទុនអីចឹងទៅគាត់បង្កើតជាអគារសំឡងអគារខ្ពស់ៗដើម្បីជាការវិនិយោគរបស់គាត់នឹងនៅការចម្រើនប្រជាជនកាន់តែច្រើនឡើងគាត់ធ្វើ condo អីយើងផ្សេងក៏បានប៉ុន្តែក្នុងករណីនេះគឺក្នុងមេរៀនយើងគេថា why can we have tall building បរិបទគេក៏ចង់និយាយថាគាត់ឲ្យចង់ឲ្យយើងឆ្លើយថាយើងអាចមានវាបានដោយសារតែវាមាន elevators នឹងឯង yes
ចឹងដោយសារតែមានចដាយន្តហ្នឹងបានយើងមានអគារគូពោះហ្នឹងបានបើសិនជាអត់មានចដាយន្តទេយើងធ្វើវាអត់កើតទេគេយើងអត់ធ្វើដំណើរបាទធ្វើដំណើរឡើងចុះ100ជាន់ទេដូចនៅឌូបៃឯង skyscrapers អគារខ្ពស់ស្កឹមស្កៃបាទដូចជាឋានសួគ៌នៅកណ្ដាលមេឃហ្នឹងនឹងគឺពិបាកដែរឥឡូវយើងមើលបន្តទៅទាក់ទងទៅនឹង letter E យើងសិក្សាអំពី comprehension បាទ comprehension នេះអីគឺយើងសិក្សាអំពីសំណួរដែលទាក់ទងនឹងភូជ្រើសរើសបាទមានសំណួរទាក់ទងសំណួរភូជ្រើសរើសនេះយើងមាន A B C D ដើម្បីរើសទាំងអស់គ្នាអញ្ចឹងយើងរើសតែមួយទេអ្វីដែលយើងរើសគឺថាតើយើងរើសអាណាវាដែលគឺយើងគិតថាវាជា best choice របស់យើង we can say multiple choice question okay look at it an elevator is a small យើងទៅរៀនហើយមាន room building stairs button គឺគេ small yes small room yes look at number 2 in modern elevator there is no worker okay and now let's go to number 3 an elevator travels inside and outside ផ្នែកខាងក្នុងផ្នែកខាងក្រៅ under and above ពីខាងក្រោមពីផ្នែកខាងលើ and in out ក្នុងក្រៅ up and down លើក្រោមឬក៏យ៉ាងទៅវិញទៅមក up and down នោះទៅវិញទៅមកទៅលើក្រោមចុះឡើងហ្នឹងណាចុះឡើងទៅវិញទៅមក so you can say is letter D is the best choice. Okay, look at number 4. People climb 30 floors every day. Maybe like to, maybe cannot, maybe can't, maybe can, maybe want to. Yeah, changing your PAG. Climb. People cannot climb 30 floors every day. តាមពិតពេលអ្នកខ្លះក៏អាចដើរបានដែរបើមិនជាអត់មានជំរើសខូចអីចឹងហ្នឹង Look at number 5. We can have because we have elevators. We can have high buildings, new cars, old buses, and wide streets. Okay. We can have elevator ទៅប្រើមួយ car ប្រើមួយ bus ប្រើមួយ street យើងប្រើគេ high building អូខេពេលខ្លះយើងគាត់តែមើលទៅយើងដឹងថាអាហ្នឹងគឺត្រូវប្រើប្រើ Okay, so look at the main idea. Which one do you think is the main idea, everybody? Look at people cannot climb a lot of floors in a tall building. In a tall building, people cannot climb a lot of floors in a tall building. អាចយកជា main idea បានទេវាក្តោបអត្ថន័យវាក្តោបដែលតកតងទៅនឹងយើងនិយាយថាwhy are elevators important ហ្នឹងឯងវាក្តោបអត្ថន័យយើងថាគំនិតសំខាន់នៃរឿងនៃអត្ថបទហ្នឹងគេ We can have high building because we have elevator. An elevator is a small room. នេះវាគំនិតនេះវាជាអៀតចង្អល់ពេកឯងថា elevator is a small room យើងនិយាយតែពីពីម៉ាត់ចោលវាអត់ក្តោបអត្ថបទហ្នឹងទាំងអស់ទេ And people cannot climb a lot of floor នេះក៏យើងនិយាយមិនអស់ដែរតែយើងប្រើនេះទី2នេះ We can have high buildings because we have elevators. Is that correct? You get it? Please, and you can take a look at that and just say yes. So that number 2 is right. Number 2 is the best choice. Number 2 is the best choice. You get it? And we can have high buildings because we have elevators. ចឹងវាក្តោបយើងមានអគារខ្ពស់វាយ៉ាងម៉េចដោយសារតែ elevator យើងមាន elevator ចឹងគេអាចនិយាយតកតងយមន័យ elevator សារៈប្រយោជន៍វាថា how វាសំខាន់ដល់អគារខ្ពស់យ៉ាងណាឃើញទេចឹងយើងអត្ថន័យវាឬក៏ main idea វាគឺក្តោបយើងប្រើអត្ថន័យប្រយោគនឹងមួយគឺវាក្តោបអត្ថបទនឹងទាំងអស់តែម្ដងយើងប្រើក្រោមចឹងវាចង្អៀតចង្អល់ខាងកំណត់អៀតចង្អល់ too small is small idea យើងនិយាយតែ small room ចឹងយើងនិយាយប្រហែលម៉ាត់ទៅ small room it is a small room it is a room and it is small so it is a small room right ចឹងវាចង្អៀតចង្អល់people cannot climb a lot of floors in a tall building អានេះវាដូចជាបាត់បង់បាត់ព័ត៌មាន elevator ថាវាយ៉ាងម៉េចចឹងវាអត់ក្តោបទេអូខេចឹងយើងប្រើ
number 2, let's say choose number 2 is the best choice. So question and answer ចុងក្រោយតាមមានសំណួរនិងចម្លើយសំណួរចម្លើយអូខេតាមពិតទៅអានេះគឺខ្ញុំបង្កើតឡើងដើម្បីបង្រៀនទៅដល់និស្សិតដែលរៀននៅសាកលវិទ្យាល័យដែលគាត់រៀនមុខវិជ្ជាភាសាអង់គ្លេសទូទៅទេអញ្ចឹងខ្ញុំលើកកន្លែងដែលទូទៅឲ្យសមទៅនឹងចំណេះដឹងរបស់គាត់ដែលមានអ្នកខ្លះគាត់ចេះច្រើនអ្នកខ្លះទៀតគាត់ចេះតិចតួចអ្នកខ្លះទៀតស្ទើរតែមិនចេះតែម្ដងចឹងមិនដឹងជារឿងកន្លែងណាចឹងកន្លែងគឺល្មមឲ្យសមល្មមដោយមានគិតមានអានមានអីខ្លះទៅបាទអូខេអរគុណច្រើនជម្រាបលា